យ៉ាងហើយណាមនុស្ស20នាក់បាត់ខ្លួនក្នុងឧបទ្ទវហេតុលិចទូកនៅទន្លេមេគង្គក្នុងតំបន់ត្រីកោណមាសមនុស្សយ៉ាងតិច20នាក់កំពុងបាត់ខ្លួនបន្ទាប់ពីមានឧបទ្ទវហេតុលិចទូកនៅទន្លេមេគង្គក្នុងតំបន់ត្រីកោណមាសរវាងឡាវមីយ៉ាន់ម៉ានិងថៃនេះបើតាមក្រមមន្ត្រីបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុធទី4ខែកញ្ញាឧបទ្ទវហេតុនេះបានកើតឡើងកាលពីល្ងាចថ្ងៃច័ន្ទទី2ខែកញ្ញាក្នុងអំឡុងពេលចរន្តទឹកខ្លាំងទៅលើទន្លេមេគង្គដែលខណៈចែកប្រទេសទាំង3ឡាវមីយ៉ាន់ម៉ានឹងថៃនេះបើតាមលោកមាណពសេនាគុលមេប៉ូលីសនៅខេត្តឈៀងរៃភាគខាងជើងប្រទេសថៃបានប្រាប់សារព័ត៌មាន AFP លើពីនេះលោកបកបានលើកឡើងថាយ៉ាងហោចណាស់មនុស្ស20នាក់កំពុងបាត់ខ្លួនខណៈជនជាតិមីយ៉ាន់ម៉ា16នាក់ផ្សេងទៀតត្រូវបានជួយសង្គ្រោះប្រព័ន្ធផ្សព្វផ្សាយមីយ៉ាន់ម៉ាបានរាយការណ៍ថាទូកនេះបានដឹកមនុស្សចេញពីប្រទេសឡាវទៅកាន់ប្រទេសមីយ៉ាន់ម៉ាហើយវាមានបញ្ហាបន្ទាប់ពីម៉ាស៊ីនរបស់វារលត់វីដេអូដែលបានបង្ហាញចូលទៅក្នុងប្រព័ន្ធផ្សព្វផ្សាយសង្គមនិងកំណត់ទីតាំងភូមិសាស្ត្រដោយសារព័ត៌មាន AFP បានបង្ហាញមនុស្សម្នានៅក្នុងផ្ទៃទឹកនៃដងទន្លេឡាវនិងបានបង្ហាញសកម្មភាពស្រង់មនុស្សចេញពីទឹកដែលហូរយ៉ាងលឿនស្លេវលោកជីវ៉ាងអ្នកនាំពាក្យរបស់ក្រមទីហ៊ានរួបរួមនៃរដ្ឋបានប្រាប់សារព័ត៌មាន SP ឲ្យដឹងថាអ្នកបាត់ខ្លួនភាគច្រើនគឺមកពីតំបន់ពាក់កណ្ដាលស្វាយ័តនៅភាគខាងកើតប្រទេសមីយ៉ាន់ម៉ាលោកបានបន្តថាព័ត៌មានលំអិតនៅមិនទាន់ដឹងនៅឡើយទេខណៈយើងកំពុងស៊ើបអង្កេតឧបទ្ទវហេតុដោយសហការជាមួយអាជ្ញាធរឡាវយ៉ាងណាលោកមិនបានបញ្ជាក់លំអិតអំពីមូលហេតុដែលអ្នកមកពីតំបន់ធ្វើដំណើរតាមដងទន្លេប៉ុន្តែឧបទ្ទវហេតុនេះបានកើតឡើងនៅជិតតំបន់សេដ្ឋកិច្ចពិសេសត្រីកោណមាសក្នុងប្រទេសឡាវសូមរំលឹកថាក្នុងឆ្នាំ2016មនុស្ស73នាក់រួមទាំងគ្រូបង្រៀននិងសិស្សជាច្រើននាក់បានលិចលង់ស្លាប់ក្នុងលំហទឹកនៅពេលដែលទូកផ្ទុបលើសទម្ងន់របស់ពួកគេបានក្រឡាប់ទៅទន្លេឈីងវិនភាគកណ្ដាលនៃប្រទេសមីយ៉ាន់ម៉ាគួរបញ្ជាក់ថាភ្លៀងធ្លាក់ខ្លាំងក្នុងអំឡុងខែមិថុនាដល់ខែតុលានារដូវវស្សានេះបានហូរច្រោះទន្លេក្នុងប្រទេសអាស៊ីអាគ្នេយ៍ដែលធ្វើឲ្យការធ្វើដំណើរតាមផ្លូវទឹកកាន់តែពិបាក Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia